បាទជម្រាបសួរបងប្អូនទាំងអស់គ្នាដែលចូលមកកាន់វីដេអូនេះគឺវីដេអូនេះខ្ញុំសូមឲ្យតប comment បងប្រុសម្នាក់ដែលគាត់ចង់ឲ្យខ្ញុំធ្វើពីវីដេអូរបៀបដាក់ password ចេញពីទូរស័ព្ទវីដេអូនេះវាពិបាក record បន្តិចបងប្អូនព្រោះអី record ទៅនឹងជាមិនទេ record ទៅគឺអត់ជាប់កន្លែង password ទេពេល record ទៅគឺ load ខ្មៅតែម្ដងបងប្អូនអាចស្មានបានឬសូមថាជាយាមធ្វើឲ្យវាចឹងនិយាយថាវាអាចយល់បានខ្លះខ្លះចឹងណាបងប្អូនកុំប្រកែកប្រកាន័យអញ្ចឹងទូរស័ព្ទខ្ញុំបានជាប់លេខកូដហើយប៉ុន្តែខ្ញុំបិទទៅគឺដាច់ record ហើយខ្ញុំចូលទៅឲ្យមើលចូលក្នុង setting បងប្អូននេះ setting ហើយបន្តមកចូលមកខាងក្រោមនេះសូមបញ្ជាក់ថារបៀបដោះ password ហើយនឹងប្ដូរ password នៅក្នុងទូរស័ព្ទដៃប្រភេទ Android គឺវាដូចគ្នាទាំងអស់ទេបងប្អូនអត់ខុសគ្នាទេបងប្អូន scroll មកខាងក្រោមរកកន្លែងរូបសោនេះបងប្អូននេះឲ្យតែមានពាក្យថា password នេះគឺវាចង់និយាយថាឲ្យ scan មុខហើយនឹងកញ្ចៅដៃបើសិនទូរស័ព្ទបងប្អូនផ្សេងទៀតអត់អាច load មកថា scan មុខឬកញ្ចៅដៃចឹងទេបើសិនជាអត់មានកម្មវិធី scan កន្លែង scan កញ្ចៅដៃអញ្ចឹងបងប្អូនចូលមកក្នុងហ្នឹងមក load មកពាក្យអញ្ចេះមានន័យថា lock screen lock screen password មានន័យថាទូរស័ព្ទរបស់ខ្ញុំបានជាប់លេខកូដហើយប៉ុន្តែក្នុងករណីនេះគឺខ្ញុំចង់ធ្វើវីដេអូនេះគឺពីរបៀបបដូរ password ហើយនឹងដោះ password ចេញពេលបងប្អូនចុចចូលទៅក្នុងហ្នឹងគឺវា load ទាំងមកឲ្យយើងវាយលេខកូដបងបងប្អូនប្រហែលជាមើលអត់ឃើញទេព្រោះវា load ពោះខ្មៅសូមអភ័យទោសយើងវាយ password យើងបញ្ចូលមកបាទបន្តមកគឺវា load មកបែបនេះហើយយកមកបែបហ្នឹងគឺវាឲ្យយើងខាងលើនេះគឺឲ្យយើងបិទហើយមួយទៀតគឺគេឲ្យយើងនឹងបដូរ password ខាងក្រោមហ្នឹងបាទបើសិនជាបងប្អូនបដូរ password ចុចចូលមកគឺវា load ទាំងមួយវាដាក់ពាក្យថា enter all password មានន័យថាឲ្យយើងវាយ password ចាស់ចូលយើងវាយ password ចាស់យើងបញ្ចូលហើយវាលុតទាំងមួយទៀតគឺវាដាក់ថា enter new password អាហ្នឹងបងប្អូនប្រហែលជាមើលឃើញដែរសូមអភ័យទោសបងប្អូនវាយ password ថ្មីយើងបញ្ចូលទៅគឺជាការស្រេចប៉ុន្តែក្នុងករណីដែលយើងចង់បិទចោលតែម្ដងបងប្អូនចុចពាក្យ turn off password លើនេះមកបន្ទាប់មកចុច password ដែលយើងចង់ចាំនៅក្នុងទូរស័ព្ទដៃរបស់យើងហ្នឹងដែលយើងដាក់លេខប្រមាណហ្នឹងចុចចូលមកគឺ load មកអញ្ចេះមានន័យថាវាដាច់ password ហ្នឹងហើយបងប្អូនសុចចុចប៊ូតុងបិទបើកមើលគឺលែងជាប់ហើយបងប្អូនតែប៉ុណ្ណឹងទេសូមទោសបងប្អូនទាំងអស់គ្នាថាវីដេអូនេះគឺវាពិបាក record បន្តិចកុំប្រកាន់អីម្ដងហើយម្ដងទៀតបាទបងប្អូនបាទខ្ញុំសូមបញ្ជាក់ថាវីដេអូនេះគឺយើងធ្វើបានរបៀបនេះយើងធ្វើបានតែពេលទូរស័ព្ទរបស់យើងនៅចងចាំ password ហើយនឹងចង់បដូរ password ទៅបន្តប៉ុន្តែបើសិនជាយើងคลิก password ហើយដល់ថ្នាក់ត្រូវបុក program គឺអត់អាចធ្វើបាត់តាមរបៀបនេះបានទេយើងត្រូវការបុក program តាមរបៀបថ្មីហើយនៅវីដេអូក្រោយខ្ញុំនឹងធ្វើពីរបៀបដោះ password នៅក្នុងទូរស័ព្ទដៃប្រភេទ Android ដែលពេលជាប់លេខកូដយើងคลิกលេខកូដទាំងអស់ហ្មងអាហ្នឹងយើងអាចដោះបានប៉ុន្តែនេះរបៀបនេះគឺនៅករណីដែលយើងចង់ចាំបាទអរគុណបងប្អូនជម្រាបលាជួបគ្នាវីដេអូក្រោយបាយបាយ